សូមបាសកាក្រថ្វាយគុំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពដោយចិត្តជ្រះថ្លាសូមក្រថ្វាយគុំធ្វើសេចក្តីគោរពអានពោះកណាគ្រប់ព្រះអង្គទាំងអស់ហើយសូមបរិញ្ញពរដល់ញោមដែលជាម្ចាស់ដើមបុណ្យញោមមហាបាសិកាទេពមុំនឹងបានពោលដល់ញាតិញោមទាំងអស់គ្នាបាទដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីពេលព្រឹកនេះថ្ងៃនេះយើងជួបជុំគ្នាល្អបាទញាតិញោមថ្ងៃនេះស្ដាប់ធម៌សប្បាយចិត្តដោយសារស្ដាប់ធัวមានតិចស្រួលបើតកតងជាមួយនឹងអាកាសធាតុអីតិចស្រួលអញ្ចឹងយើងស្ដាប់ធัวបានសប្បាយហើយពធัวក្នុងថ្ងៃនេះគឺផ្ដើមជាពធัวដំបូងអញ្ចឹងញាតិញោមដែលមានសំណួរអីចឹងទៅក៏អាចសាកសួរបានដែលថ្ងៃដែលមិនច្បាស់ក្នុងចិត្តអីហ្នឹងគឺអាចសាកសួរពធបានញាតិញោមស្ដាប់ឮច្បាស់ទាំងអស់គ្នាទេញោមច្បាស់ល្អបាទអញ្ចឹងការផ្ដើមពធក្នុងថ្ងៃនេះគឺតកតងជាមួយនឹងសទ្ធាញាតិញោមស្គាល់សទ្ធាទាំងអស់គ្នាទេបើស្គាល់អស់ហើយបាទហើយពាក្យថាសទ្ធាយើងប្រែថាការជ្រះថ្លាសទ្ធានេះយើងប្រែថាជាការជ្រះថ្លាជ្រះថ្លានឹងបដិថាជ្រះថ្លាចំពោះគុណរបស់ព្រះសម្មាសម្ពុទ្ធជ្រះថ្លាចំពោះគុណពធัวជ្រះថ្លាចំពោះគុណប្រសង្ឃនឹងគេឲ្យឈ្មោះថាជាការជ្រះថ្លាដោយដែលញាតិញោមយើងគិតថាបុគ្គលអ្នកដែលបានស្លាប់ទៅដូចជាញោមឧបាសកបាហៀងបានធ្វើមរណកាលទៅអស់រយៈកាល3ឆ្នាំអញ្ចឹងពាក់ព័ន្ធជាមួយនឹងអ្នកដែលស្លាប់យើងធ្វើបុណ្យឧទ្ទិសជូនអញ្ចឹងយើងធ្វើបុណ្យឧទ្ទិសជូនន័យថាយើងមានសទ្ធាជ្រះថ្លានឹងក៏ឲ្យឈ្មោះថាជាសទ្ធាដែរហើយសទ្ធានេះគឺវាអាស្រ័យតាក់ទងជាមួយនឹងកាលណាដែលមានសទ្ធាចាប់ផ្ដើមការមានសិលអញ្ចឹងដូចជាញាតិញោមយើងជួបជុំគ្នាក្នុងទីនេះក៏សិតសឹងតែជាអ្នកដែលមានសទ្ធាហើយស្រាប់បើសិនណាអត់មានសទ្ធាទេយើងមិនអាចជួបជុំគ្នាក្នុងទីនេះបានទេញាតិញោមយើងជឿក្នុងចិត្តទេថាការធ្វើបុណ្យកុសលគឺជាហេតុនាំមកនូវសេចក្តីសុខសុខោបញ្ញសឧច្ចយោការសន្សំបុណ្យគឺជាហេតុនាំមកនូវសេចក្តីសុខញាតិញោមជឿទេថាបុណ្យកុសលគឺជាហេតុនាំមកនូវសេចក្តីសុខញាតិញោមជឿអត់ទេព្រោះញាតិញោមទាំងអស់គ្នាជឿទេជឿដែរហ្នឹងជឿថាការធ្វើបុណ្យកុសលគឺជាហេតុនាំមកនូវសេចក្តីសុខនៅក្នុងពុទ្ធសាសនាគឺសម្ដែងតែតាក់ទងជាមួយនឹងអំពីកម្មហើយនឹងផលរបស់កម្មអញ្ចឹងញាតិញោមយើងស្គាល់ពាក្យថាកម្មទេកម្មសួរថាកម្មនរណាអ្នកធ្វើកម្មបើពាក្យថាកម្មនរណាអ្នកធ្វើកម្មណាបើនរណាអ្នកធ្វើកម្មគឺសំដៅដល់អតិទេពប្រអិនប្រព្រំទេវតាអ្នកធ្វើឬក៏កម្មយើងធ្វើដោយខ្លួនឯង
កម្មនរណាគេអ្នកធ្វើញាតិញោមធ្វើខ្លួនឯងអញ្ចឹងបើកម្មបើសិនតែយើងកម្មបែងចែកជាពីរមានកម្មល្អហើយនិងកម្មអាក្រក់កម្មល្អបានន័យសេចក្តីថាសំដៅទៅដល់ចេតនាដោយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាចេតនាហੰកម្មੰវេទាមិព្រះអង្គសម្ដែងថាចេតនាគឺជាតួកម្មអញ្ចឹងបានន័យថាដូចជាពេលនេះញាតិញោមយើងកំពុងតែជួបជុំគ្នាអញ្ចឹងគឺសំដៅដល់យើងកំពុងសាងកម្មល្អអញ្ចឹងកាលណាដែលសាងកម្មល្អគឺជាហេតុនាំមកនៅសេចក្តីសុខហើយកម្មមួយទៀតគេឲ្យឈ្មោះថាកម្មអាក្រក់កម្មអាក្រក់នេះគឺសំដៅដល់ចិត្តដែលអាក្រក់ចិត្តអត់រីករាយចិត្តនឹងគឺមានការបន្ទុះសារាយជាមួយនឹងអ្នកដទៃបន្ទុះសារាយជាមួយនឹងឪពុកម្ដាយបន្ទុះសារាយជាមួយនឹងអ្នកណាក៏ដោយឲ្យតែមានចេតនាគិតដើម្បីបៀតបៀននេះគេឲ្យឈ្មោះថាជាកម្មអាក្រក់អញ្ចឹងកម្មអាក្រក់ជាហេតុនាំមកដល់សេចក្តីទុក្ខអញ្ចឹងបើតាក់ទងជាមួយនឹងការមានសទ្ធានេះគឺសំដៅទៅដល់ការជឿគឺជឿតាក់ទងជាមួយនឹងកម្មផលរបស់កម្មសត្វលោកប្រព្រឹត្តទៅដោយអំណាចនៃកម្មជឿក្នុងការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធចឹងបានគេឲ្យឈ្មោះថាជាសទ្ធាឥឡូវតាក់ទងជាមួយនឹងកម្មតើយើងសាងកម្មអីសូមបញ្ជាក់នៃសេចក្តីថាកម្មគឺសំដៅទៅដល់អំពើអ្វីដែលយើងធ្វើដូចជានៅក្នុងពេលនេះញាតិញោមយើងកំពុងតែធ្វើអំពើអីគឺធ្វើអំពើកុសលអញ្ចឹងបានការធ្វើនៅអំពើជាកុសលគឺបានន័យថាគណៈពេលនេះគឺយើងអត់មានចេតនាដើម្បីសម្លាប់សត្វក៏អត់មានចេតនាដើម្បីលួចទ្រព្យសម្បត្តិអ្នកដទៃក៏អត់មានចេតនាដើម្បីប្រព្រឹត្តធម៌មិនល្អប្រសើរគឺការសេពនៅឲ្យឈ្មោះថាជាការប្រព្រឹត្តប្រាសចាទៅលើប្រព័ន្ធកូនរបស់អ្នកដទៃឲ្យឈ្មោះថាកាមេក៏អត់មានហើយការនិយាយកុហកអីក៏អត់មានដែរការផឹកស្រាអីអត់មានដែរអញ្ចឹងបានន័យថាយើងមានកម្មប៉ុណ្ណេះគ្រាន់តែញាតិញោមយើងមានចិត្តមេត្តាមានចិត្តមេត្តាបានន័យថាជាការអនុគ្រោះជាការស្រឡាញ់ញាតិញោមយើងស្រឡាញ់កូនចៅយ៉ាងម៉េចស្រឡាញ់កូនយើងស្រឡាញ់ឪពុកម្ដាយយើងស្រឡាញ់កូនចៅយ៉ាងម៉េចអញ្ចឹងការស្រឡាញ់ចំពោះសពសត្វទូទៅក៏ដូចនោះដែរអញ្ចឹងការស្រឡាញ់នេះគឺបញ្ជាក់ន័យថាជាការស្រឡាញ់ប្រកបព្រមដោយមេត្តាអញ្ចឹងបានន័យថាតាក់ទងជាមួយនឹងសទ្ធាដែលជឿតាក់ទងជាមួយនឹងសត្វរមែងមានកម្មសត្វទាំងឡាយហ្នឹងគឺរមែងមានកម្មយើងគ្រាន់តែស្ដាប់ប៉ុណ្ណឹងថាតើកម្មនឹងកម្មអីញាតិញោមយើងគិតថាតើកម្មនឹងកម្មអីកម្មយើងសិក្សាពីខាងដើមថាអត់មាននរណាធ្វើទេយើងគិតមិនល្អជាមួយនឹងអ្នកដទៃអានឹងគេឲ្យឈ្មោះថាកម្មអីញាតិញោមគិតអត់ល្អជាមួយអ្នកដទៃគេឲ្យឈ្មោះថាកម្មជាអកុសល
គ្រាន់តែយើងគិតមិនល្អចំពោះអ្នកដទៃគឺបានន័យសេចក្តីថាយើងកំពុងតែសាងដល់អំពើគឺសាងនៅសេចក្តីទុក្ខចំពោះខ្លួនឯងហើយស្រេចញាតិញោមឃើញអ្នកខ្លះកើតទុក្ខមិនដែលចេះស្រាកស្រានទេឃើញកើតទុក្ខរាល់ថ្ងៃថ្ងៃណាក៏លំបាកចិត្តគេហៅថាជំងឺដែលសំខាន់គឺជំងឺផ្លូវចិត្តបើសិនណាយើងជាបាលចិត្តឬក៏ការគ្រប់គ្រងចិត្តបានហើយណាជីវិតរបស់យើងគឺទទួលបានសេចក្តីសុខណាស់អញ្ចឹងបានន័យថាពាក់ព័ន្ធជាមួយនឹងជំងឺដែលជាជំងឺផ្លូវចិត្តញាតិញោមយើងដឹងថាតើជំងឺផ្លូវចិត្តនេះមានឥទ្ធិពលខ្លាំងប៉ុណ្ណាគឺថាគឺវាតាក់ទងជាមួយនឹងសេចក្តីទុក្ខពេលដែលលំបាកចិត្តអញ្ចឹងបើសិនណាការដែលលំបាកចិត្តយើងក៏បីនឹករលឹកដល់សេចក្តីល្អដែលយើងបានធ្វើញាតិញោមត្រូវចាំថាពេលដែលលំបាកចិត្តត្រូវតែនឹករលឹកដល់សេចក្តីល្អដែលយើងបានធ្វើកុំព្យាយាមគិតអ្វីដែលមានអត់ល្អចំពោះខ្លួនឯងដោយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសេចក្តីសុខគឺមានសម្រាប់យើងទាំងអស់គ្នាអញ្ចឹងបានអ្នកខ្លះឃើញជឿខុសឯងខ្ញុំដឹងថាអ្នកខ្លះជឿខុសយ៉ាងម៉េចដែរជឿខុសគឺជឿថាតាក់ទងជាមួយនឹងការបួងសួងបន់ស្រន់សែនព្រេនដីនឹងគឺជាហេតុដ៏មកសេចក្តីសុខបានសេចក្តីសុខទេបើជឿអញ្ចឹងនេះគឺបានន័យថាជាការសាងកម្មដែលជាកម្មយល់ខុសអញ្ចឹងនៅក្នុងពុទ្ធសាសនានេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងដើម្បីឲ្យអ្នកស្ដាប់ឲ្យអ្នករៀនហ្នឹងឲ្យយល់ត្រឹមត្រូវយល់ត្រឹមត្រូវបានន័យថាម៉េចបើសិនណាយើងសាងកម្មល្អធ្វើអំពើល្អគឺជាហេតុនាំមកសេចក្តីសុខហ្នឹងហើយអញ្ចឹងបានព្រះអង្គសម្ដែងថាបុគ្គលកាលដែលមានភ័យគ្របសង្កត់ញាតិញោមយើងជ្រាបយល់ទាំងអស់ហើយពាក្យថាភ័យគ្របសង្កត់គឺភ័យកើតឡើងដោយការលំបាកចិត្តមនុស្សយើងណាពេលណាដែលលំបាកចិត្តណាគឺស្អីក៏ហ៊ានធ្វើដែរពេលដែលលំបាកចិត្តលំបាកចិត្តនេះគឺបញ្ជាក់នៃសេចក្តីថាការដែលភ័យខ្លាចអញ្ចឹងទៅបានបញ្ជាក់ន័យថាបុគ្គលកាលណាដែលភ័យខ្លាចគឺរមែងស្វែងរកទីពឹងបុគ្គលដែលភ័យខ្លាចហ្នឹងក៏ស្វែងរកទីពឹងអញ្ចឹងបានអ្នកខ្លះគឺស្វែងរកទីពឹងនៅកន្លែងណាស្វែងរកទីពឹងដោយការទៅព្រៃស្ងាត់ដែលចឹងទៅក៏បួងសួងសុំសេចក្តីសុខពីទេវតាមានទេញាតិញោមឃើញមានសង្កេតឃើញចឹងទេមានទេមានអ្នកខ្លះទៀតស្វែងរកសេចក្តីសុខពេលដែលភ័យកើតឡើងនឹងឯងគឺទៅវត្តឃើញចិត្តដីឃើញអីចឹងទៅក៏បួងសួងប្រាថ្នាសុំសេចក្តីសុខអំពីពុទ្ធពីព្រះនេះក៏គឺជាការពុំបានដឹងថាពាក្យថាកម្មតើនរណាអ្នកសាងឲ្យមិនមែនព្រះសម្មាសម្ពុទ្ធឬក៏ទេវតាប្រអិនប្រព្រំណាសាងឲ្យទេកម្មនឹងញោមត្រូវចាំឲ្យច្បាស់ទាំងអស់គ្នាថាកម្មគឺអត់មានបុគ្គលណាអ្នកសាងទេគឺសាងដោយខ្លួនឯងធ្វើដោយខ្លួនឯងអញ្ចឹងក៏បីសាងកម្មដែលជាអំពើសុចរិតឲ្យបានច្រើនជីវិតរបស់យើងតិចណាស់ញោមឃើញថាជីវិតរបស់យើងខ្លីទេយើងមើលញោមឧបាសកប៉ាហៀងនេះអាត្មា
tớp nâng tê sna ngay quạt slap đạp bê lão ban bay năm bạt nhìn nhau mơ mà chầm mơ tây tiết khúc đọc năm tây tiết khúc mập khơi năm tây tiết khúc 50 năm khúc 60 năm tiền nè để thưa khúc nữa có slap đây nhìn nhau mơ bên chẳng ấy trao cái đấy ở đây mà mình men trong sầm đâu lư là na tê cứ trong dây tha bây đại khúc 50 năm 60 năm cái này tơ là na là thưa khúc mà đòn côn chờ khúc mà 100 năm nhóm cái nào mà dây này men dây tha khúc 5 năm 20 năm đã thưa khúc slap thì mình nên chẳng thế này cứ trong sầm đào để thà chập pi 60 năm 70 năm từ một tiền chẳng bạn đây thà nhìn nhóm kết mơ thà chỉ vật để dàng mạch này nhìn nhóm mơ khơi chỉ vật nó thật hay thế chẳng bạn đây thà pi về liên lươn nè ai lâu ní dương khai tới chi ở phụ mà đai được bao kì còn té mình bà con tha chiết tôi có mục tiết dân khai tới chi ở phụ mà đai được bao kì tiết tì bây giờ mà xăm phút bao dùm đây tha nó nông song xa được vọt đi nó ná đây mình thuộc chỉ nhiệt nhóm cả nát mà thuộc khai chỉ côn là bao nhiêu nhóm thuộc khai tới chi ở phụ là bao nhiêu nhóm thuộc khai tới chi ta là bao nhiêu nhóm của miền đây nhìn nhóm sẽ đạp mơ tới ta cụ ơi dừng về thế cả na đại miên về chia miên bành nhà và quạt lớn cứ khơi thả chỉ vật này anh cứ việc chỉ túc ở đây miên khơi thả chỉ vật nước việc chỉ sốc vào đòn na thế nhìn nhóm mình chăm bệnh vậy ai tràn thế đại tha chỉ vật nên cứ chỉ tục còn tại dân cọ bực lớn nè từ lúc một đọc mình nên cứ là vô nè là vô ớt thì nhóm cứ ta là vô ớt vô đấy về khla nhóm cái nào mà cứ ta là vô nè chia tùm lốp tại đây mở cọ bực lớn đang từ lúc một đọc mình ấy đang từ rồi chẳng hạn này nhìn nhóm đang từ rồi ấy kì từ rồi ha đầm bay từ tu tiên và mình ha tới có cọc phì này khinh thế tích tiết đó pe ngay từ tu tiên là hát ngay trong bát đấy tích tiết đó pe về lia từ tu tiên là ha pe là nghe tiết bát hay mơ mà thì nhóm mơ khơi tha về viên trăng tới nhóm cái tha là vô ớt thì nhóm từ ngọc nia cái tha là vô ớt mình trăm phần đăng ta thêm chùm ngư mò tiết chùm ngư ai ghê chùm ngư lơ chiêm trao ca năm prực là hồn khơi đấy mạch đấy mình trăm chùm ngư lơ chiêm là khác từ nôm bà em tiết tha viên là vô cọ prực là đọc mình lục mục từ tu tiên là ha cho bà thêm chùm ngư một tiết là vô tiết ọt khơi đấy khơi tha tơ chỉ vật thế nhìn nhóm khơi tận na đây mình chia tha chỉ vật nên cứ chia sẻ cái đấy sọc chẳng cả na đại chưa tha chỉ vật cứ chỉ túc nô anh cứ bàn đây sạch đây tha nhìn nhau của bông tay miến sạch thì này dây này cứ này dây đầm bay ở nhìn nhau vô thả tơ sạch thì nâng về dạng mạch nhưng con cứ tha nè class 30 năm buôn đòn nó miên đấy tua bay thầm miên còn miên cho bơ mình miên có mình miên ấy chỉ bành ha cho bên nè class slap được không tây mơ mà nè class card ban mà ngay pi ngay slap bát tẩy nè class card ban đọc năm phơi năm slap bát tẩy thì nhóm kết mơ đôi chị nè class miên chùm ngư cứ chiêm xó si chiêm của hòm nên của bạn rồi hay nhóm bài của bạn nè đập bê dương mơ khơi thà bê đại miên chùm ngư 100 ca chẳng nè bê nâng bàn dương cơ thà mà ca đây mình miên chùm ngư cứ chỉ liệp đỏ đỏm trên nhóm dương từ ngọc nia ca đây mình tuân miên chùm ngư á
dương chọn ngồi miên chùm ngư thế nhóm pe ọt miên chùm ngư ọt chọn thế chẳng bán bay khai mà đong một môi khai mà đong tới chập đâm được chạy sọc cặp hiệp xui ta chạy đầm bay ấy đầm bay tam đàn mớ ta sọc cặp hiệp nước miên chùm ngư đây được có ọt chẳng bờ sân là chạy tơ khơi thà khuôn anh miên chùm ngư mạch đã sập bài chân ọtสบายใจเต้อ่อนจังบ้านเตาการอเลยรอกะดับใบเชียบาจุ่มงื้อได้ครูในบ้านรอเคยเนี่ยเชียบาเตียดอ่ะดับไปเชียมวยนึ่งให้เมียนจุ่มงื้อมวยเตียดกาเตียดเชียบานึ่งให้นึ่งเตียดดอกโหดดับเชียบามวยชีวิตเคยเนี่ยชีวิตนี่คือเชียชีวิตดับใบเชียบาจุ่มงื้อเต้ยันยอมมือตายชีวิตchia chữ vật làm bay chia ba chùm ngư thế chùm ngư đại cát lang chia 100គឺchùm ngư ដែរchùm ngư គឺសំដៅដល់សេចក្តីស្រេកឃ្លានគឺជារោគព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីរោគសំបីតែជាការស្រេកឃ្លាននេះការទទួលទានអាហាររបស់ញាតិញោមទាំងអស់គ្នាអានឹងក៏គេឲ្យឈ្មោះថាជាជំងឺមួយដែរញាតិញោមជឿអញ្ចឹងទេបើសិនយើងអត់ទទួលទានអាហារតែ3ថ្ងៃមើលតើពិបាករស់ហ៎ពិបាកអញ្ចឹងបានយើងត្រូវថាបើគិតថាជីវិតនេះឯងគឺជាទុក្ខជីវិតនឹងគឺវាលំបាកជីវិតនឹងគឺជាទុក្ខអញ្ចឹងយើងក៏បីអីយើងក៏បីសាងសេចក្តីល្អឲ្យបានច្រើនត្រូវសាងសេចក្តីល្អឲ្យបានច្រើនទាំងអស់គ្នាបាទហ្នឹងហើយសេចក្តីល្អនេះគឺជាទីពឹងដ៏ល្អប្រសើរសម្រាប់ញាតិញោមទាំងអស់គ្នាញាតិញោមដោយដែលខ្ញុំកណាអាត្មាលើកពីខាងដើមថាពេលដែលមានភ័យកើតឡើងភ័យអាចភ័យកើតឡើងពីការមានជំងឺពេលមានជំងឺចាប់ដើមភ័យអ្នកខ្លះភ័យរហូតដល់ស្លាប់បាត់បង់ជីវិតដោយសារអីដោយសារដឹងថាខ្លួនឯងមានជំងឺអញ្ចឹងបានថាមនុស្សយើងនេះបើសិនណាកាលណាដែលមានជំងឺបៀតបៀនកាន់តែច្រើនគឺមានការធុញថប់ជាមួយនឹងជីវិតធុញទ្រាន់ជាមួយនឹងការរស់នៅនេះណាអញ្ចឹងបានយើងក៏បីមានសេចក្តីល្អជាទីពឹងញាតិញោមត្រូវចាំថាបើសិនយើងបានធ្វើសេចក្តីល្អយើងមានសេចក្តីល្អប៉ុណ្ណឹងញាតិញោមសប្បាយចិត្តណាស់អ្នកខ្លះលំបាកចិត្តដោយសារខ្លួនឯងអត់ទាន់បានធ្វើសេចក្តីល្អបាទញាតិញោមធ្លាប់ឃើញអញ្ចឹងទេញាតិញោមទាំងអស់គ្នាធ្លាប់អញ្ចឹងទេមានធัวមួយដែលកើតឡើងគេឲ្យឈ្មោះថាកុកច្ចៈគឺមានការក្តៅក្រហាយកុកច្ចៈនេះគឺមានការក្តៅក្រហាយស្ដាយក្រោយមាននៅវឹបបដិសារៈញាតិញោមចង់ដឹងថាតើមានវឹបបដិសារៈដោយសារអីដោយសារសេចក្តីល្អដែលខ្លួនមិនទាន់បានធ្វើកាលណាដែលមិនទាន់បានធ្វើសេចក្តីល្អនឹកឃើញតែអំពើបាបអកុសលរបស់ខ្លួននឹកឃើញពេលណាក៏ក្តៅក្រហាយនឹកឃើញពេលណាក៏ក្តៅក្រហាយអ្នកខ្លះធ្លាប់ធ្វើរឿងក្តៅក្រហាយធ្វើឲ្យឪពុកម្ដាយកើតទុក្ខធ្វើឲ្យឪពុកម្ដាយលំបាកចិត្តដល់ពេលឥឡូវនេះពិចារណាឃើញថាអូអានឹងគឺជាទោសដ៏ធ្ងន់ជាទោសកំហុសដ៏ធ្ងន់ដល់ពេលពិចារណាឃើញចឹងទៅឃើញថានឹងគឺជាទោសកំហុសបាននឹកហើយនឹកទៀតវាកាត់រឿងក្តៅក្រហាយអញ្ចឹងកាលណាដែលនឹកថាសេចក្តីល្អដែលខ្លួនឯងមិនទាន់បានធ្វើគឺជាហេតុនាំឲ្យកើតទុក្ខនឹករឿងបានន័យថាសេចក្តីល្អដែលខ្លួនមិនទាន់បានធ្វើនឹកឲ្យកើតទុក្ខហ៎បាទនឹកពេលណាលំបាកចិត្តពេលនោះនឹកពេលណាលំបាកចិត្តពេលនោះប៉ុន្តែអ្នកខ្លះទៀត
นึกทาคลุนเองจ้าจุเรียเฮ้ยใส่กระไดล้อมันตอนบานเฟอร์ติดก็chỉ hết nó mới cả tục chẳng ban nhìn nhom dương chả chả phơi ấy mình cài mình chẳng nhìn nhom phở chả chả phơi ấy ăn cài bị đầm lại nơi miền cầm lăng cầm hai nhảy nâng cứ ăn chơi nâng cứ thả trâu phơi bon phơi tiền trâu đạp thua đạp ấy thế đạp pe chả phơi ấy mình cài tới co chập đầm nâng cứ chập đầm nâng cứ thả trâu phơi xịt đây lọ ta nhìn nhom dương phơi xịt đây lọ ban bộ màn năm tiệt nhìn nhom mơ nè classอายุhọอายุจัดให้บานนอมเคลียร์หมดเพื่อสิ่งใดหล่อให้เพื่อสิ่งใดหล่อบานมันชนามเตี้ยnhìn nhom kinh trà nam mơชีวิตได้nhìn nhomเคยช้าด้วยกับติชีวิตตั้งติด้วยกับจานnhìn nhomตั้งงานเคลียร์ติด้วยกับจานตินะnhìn nhom mơ đôi đại nhom cái nào mà như thà lão nhìn nhom bị cha na tới là lão du chất bạt bị cha na tới là du học bạt cha na tới là du hà bạt mơ plate nhìn nhom mơ tới khơi mà plate đấy tiếng à du học à du chất à du pet nè tiếng mình tuôn ban đăng tha luôn ấy ban co sang cam bảy khla ở tuôn đăng phong nè khlaตัวแต่ดอดเด็กดึงกับเต้บานจับเดิมจองทัวร์สิกระไดหล่อทัวร์บานนี่มีนเนี่ยคลาสได้กรอยนะคือสลับตัวเป็นไอจีพอดอะใบภูมิบานที่นะยินยมเนี่ยคลาได้หลุมบ้าchấtได้ครูนไอเหมือนต้นบานทัวร์สิกระไดหล่อดอกไปชื่อบัดเนี่ยเบอร์มีนสิกระไดสาวมองกระเดากับหายจัดปีนึงสลับไปตัวหน้าสลับไปตัวหน้าnhom cái nào mà trong bình du dịch nhom ban sẽ đầm tây tiết thả tới mình nút slap tới cả tiết đi cọt thì nhom trong đăng đấy nè ngày bẹ quan chỉ môi nâng thả pe để đen nâu nâng cả tê mơ tê sầm lăng mơ côn mơ chơi nè khá na chư hơi ọt pro mấy nàyเป็นปรับต่อสังคมให้อัดโปรมจองงอบที่น่ะโปรมจองสลับที่น่ะอัดโปรไม่เจ๊แต่เตรียมเตียเตากาวไอเป็ดช่วยยินยอมมือดอดปั่นดังเฮยนี่ยินยอมขึ้นทำไมตียืงทางอายุประมาณ70-80นี่เป็นติ๊กนะเบอร์สันอายุประมาณดังยืงเมียนโนสิกได้ประมาณเมียนการทวีปะให้อันเติร์ดฟืบนฟืเตียนก็ท่าmình cha mình tuân trongฟืบนได้จำไว้จ่าจำฟืจ่าแล้วไม่ดูกับจ่าอายุแบบปันดังไงไม่ดูกับจ่าหรือก็mình tuânจ่าตีจ่าให้เนยยินยอมจ่าให้เนยแน่ไงเนี่ยคลาขยมกันนาธรรมะทลอบจูบอายุไปได้ปันไตกดอัดปลอมประตูสกอลกดจ่าตีให้ยอมเกิดมือไหมกดท่าตัวจ่าตีมูละแฮดได้กดท่าเป็นตัวจ่าปีปลัวไอปีปลัวกดเกิดท่ากดเราเมียนเจ้าเราบอกกดเอาตัวเมียนครูสาจำเจ้ากดเมียนครูสาเส้นจำกดท่าจ่าเจ้าบ่เจ้านั่นvừaเมียนดอเจ้าตัวเตี้ยทำไมอ๋อได้ยอมบ่หอนเจ้ายังจำปีนาบัญชาให้ยินยอมไปคลาดังเถาว่าเราคือชื่อบาจุกวางไงจับเดิมดังไงดังบดาดังไงนะดังnữดังไงดังยูไอ้ดังยูไอ้ให้ยอมคลาจับเดิมดังท่าชื่อจิกไก่ไปคลามุนปีดำเลยนะนกเมย์เนี่ยปันดังไปคราวอะคืออาจจำบัดโยได้จรดจังวันคราวไงเป็นจังnhómเราเนี่ยฮะมุนไปคราวก็จับดำปรองประหยัดมุนไปคราวปรองประหยัดได้ป่ะ